បាទឥឡូវក៏សូមបកគោលកិច្ចកម្មវិធីជាបន្តទៀតបាទជួបលោកតាអាចារ្យបាទសូមជើញបាទអរគុណណាស់ទេណាបាទអញ្ចឹងកូនកំមុំលើកដៃបំណំឡើងកូនដាក់ដៃកំចកាបាទថតទៅចេញសម្រស់ស្អាតបាទបំពាក់ទៅឲ្យទីទៅតើមានទឹកចិត្តយ៉ាងណាដែរចំពោះកំរងផ្កាដែលពាក់ឲ្យកូនកំឡោះនេះស្វ័យចិត្តលោកតាឲ្យមានអារម្មណ៍ថាក្លិនគាត់ក៏អូបនេះផ្កាអញ្ចឹងអូអញ្ចឹងសូមស្ទះដៃអបអរសាទរឲ្យកូនកំឡោះយកកំរងផ្កាពាក់ជូនកូនកំមុំវិញពាក់ឲ្យកូនអោនទីមកកូនបាទហើយកូនកំឡោះមានអារម្មណ៍យ៉ាងណាដែរមកពាក់កំរងផ្កាឲ្យកូនកំមុំសូមមានប្រសាសន៍នេះព្រមធ្វើអញ្ចឹងកូនកំឡោះកូនកំមុំលើកដៃសំពះគ្នាបាទអបអរសាទរគូកូនកំឡោះកូនកំមុំបំពាក់កំរងផ្កាជាកំរងផ្កាដ៏មានជោគមានជ័យសេរីសុខស្ដីប្រាក់មង្គលបាទហើយថ្ងៃនេះផងដែរកូនក៏អរគុណដល់ប៉ាអរគុណដល់ម៉ាក់អរគុណដល់ប៉ាក្មេងម៉ាក់ក្មេងអរគុណដល់អធិសាវនិងអរគុណដល់អាម៉ាអាកុងដែលបានចូលរួមក្នុងកម្មវិធីរបស់កូនចឹងកូនទៅវិញលើដៃបាណំឡើងកូនណាទៅផ្ទះប៉ាម៉ាក់យើង3ដងលើកដាក់លើផ្លូវហើយឲ្យពោកូនបាទចាប់ដៃគ្នារត់ពីមានបានសុខបានចម្រើនហើយតាគ្នារត់ចាក់ទឹកចាក់ព្រេងចាំបានចាក់ឯងចាំបានជ័យយងសុខហងសុខសុខហងជិះរៀបរាប់ផ្លែឈើទាំង36មុខនេះបានសុខសួរស្ដីសេរីជ័យមង្គលមែនងមែនមិនមែនបានអ្វីបន្តអ្នកសុកអ្នកចម្រើនអញ្ចឹងប្រពន្ធទូលផងរែកផងនៅណាទៅទៅឲ្យក៏ដល់ផ្ទះលោកភុកផល្លាមហាសបត្តិបាទគ្រប់អញ្ជើញអស់លោកអ្នកមេបាធំត្រួតពិនិត្យផ្លែឈើផល្លានុផលទៀតថាគ្រប់ចំនួនទាំង36មុខនេះឲ្យឬនៅទៀតបាទគ្រប់អញ្ជើញទៀតបងខ្ញុំសុំកាត់តិចអ៊ំឯងអ៊ំខាងផោគេប្រកបបានហ៎មិនបានមកសួរកដាលចំណងចំណោមចឹងសួរតាន់ក្តៅក្តៅគេមិនសឹងមិនក៏មិនសួរអាពេលចូលរោងមិនសួរអីឥឡូវហ្នឹងគាត់ទៅមកគាត់ចាប់បានចាប់ដើមកម្មវិធីតទៀតម៉ែក៏ណាស់ទៅឆ្លើយឆ្លងស្អីគាត់ចង់ដឹងទៅចាប់តាមតទៀតបាទឥឡូវក៏រំជើញលោកមេបាបាទភ្លក់រសជាតិទៀតហើយផ្លែឈើផល្លានុផលមួយណាទៀតឥឡូវយកមួយទៀតទៀតបាទយកថ្មីបាទហើយវាសើស្មើគ្នាទៀតម៉ែអស់មួយទៀតបាទឲ្យសើស្មើគ្នាទៀតបាទចាំទាំងអស់គ្នាទៀតហោជួយមើលកាមេរ៉ាទៀតហោ1 2 3អោភាសាទៀតហោអោភាសាម៉ែឪបាទជ័យយងជ័យសុខហងសុខសុខហងជាងរាប់ផ្លែឈើទាំង36មុខនេះបានសុខសួរស្ដីសេរីជ័យមង្គលមែនងមែនមែនបានអ្វីជាបន្ទោបាទអោថងមើលរយអោថងមើលរយ
ប្រយោគវាមើលទៅបាទមានអ្នកមកសុំមកមើលឃើញខ្វៃផឹកខ្ញុំរៀបណាទៅអើយនេះអូនយក5ពួនអត់មានរៀលខ្លួនហ្មងឯងអូដកកោលើកលើកដៃឡើងម្ដងទៀតណាកូនណាអូតាសោចោលចោលចោល1 2 3ទៀតដៃអូមអសាទរ